أكبر الله أكبر الله أكبر لا إله إلا الله والله أكبر الله أكبر ولله الحمد បណ្ឌរយ៉ាឬអ៊ីតប្រចាំឆ្នាំមានតែពីរប៉ុណ្ណោះសម្រាប់សាសនាឥស្លាមទី1រយ៉ាហ្វីត្រាឬអ៊ីដុលហ្វីត្រីសម្រាប់អបអរសាទរការទទួលបានជោគជ័យនៅក្នុងការតមអំណត់បួសនៅក្នុងខែរ៉ាម៉ាឌននិងទី2រយ៉ាហាជីឬអ៊ីដុលអាដហាដែលគេប្រារព្ធធ្វើនៅថ្ងៃទី10 11 12និង13នៃខែហ្សុលហិជ្ជាខែទី12នៃមូហាម៉ាត់សក្ការស្របពេលដែលបងប្អូនមូស្លីមមួយចំនួនដែលកំពុងធ្វើធម្មយាត្រាហាជីនៅទីក្រុងមក្កានៃប្រទេសអារ៉ាប៊ីសាអូឌីតក្រៅពីពិធីបុណ្យទាំងពីរនេះពិធីបុណ្យផ្សេងផ្សេងទៀតត្រូវបានបដិសេធចោលទាំងអស់សម្រាប់ប្រារព្ធនៅក្នុងពិធីសាសនាអ៊ីស្លាមដូចជាបុណ្យខួបកំណើតព្រះករីមូហាម៉ាត់ជាដើមតើហេតុអ្វីបានគេហៅថាបុណ្យរយ៉ាហ្វីត្រាតើនៅក្នុងពិធីបុណ្យនេះសាសនាអ៊ីស្លាមគួរធ្វើអ្វីខ្លះដែលស្របទៅនឹងច្បាប់និងធម៌វិន័យសាសនាដើម្បីងាយស្រួលនៅក្នុងការបកស្រាយយើងគួរតែយល់នៅពាក្យរយ៉ាហ្វីត្រាជាមុនសិនពាក្យថារយ៉ាជាភាសាម៉ាឡេនិងជនជាតិចាមយកមកប្រើដែរនាសប្តាហ៍ដែលមានន័យថាពិធីបុណ្យនិងពាក្យហ្វីត្រាជាពាក្យកំចីពីភាសាអារ៉ាប់ដែលមានន័យថាអាហារប៉ុន្តែពាក្យហ្វីត្រានេះត្រូវបានបង្កប់នៅពាក្យហ្សាកាត់ពីមុខដូច្នេះពាក្យពេញគឺរយ៉ាហ្សាកាត់ហ្វីត្រាដើម្បីងាយស្រួលហៅគេបំប្រួយមកហៅត្រឹមរយ៉ាហ្វីត្រាសម្រាប់ពិធីបុណ្យនេះឯពាក្យហ្សាកាត់មានន័យថាការបរិច្ចាគទានដូចនេះរយ៉ាហ្វីត្រាមានន័យថាបុណ្យបរិច្ចាគអាហារឬអាចហៅម្យ៉ាងទៀតដែលគេនិយមហៅជាទូទៅថាបុណ្យស្រាយបួសព្រោះពាក្យហ្វីត្រាសំដៅចំពោះអាហារដំបូងដូចជាអាហារពេលព្រឹកស្រាយបួសរៀងរាល់ល្ងាចនៃខែរ៉ាម៉ាឌនដែលភាសាអារ៉ាប់ហៅថាអ៊ីហ្វតារបុណ្យនេះហៅតាមភាសាអារ៉ាប់ហៅថាអ៊ីដុលហ្វីត្រីមូលហេតុនៃការបរិច្ចាគអាហារគឺដើម្បីជួសបំពេញនៅកំហុសឆ្គងតូចតាចប្រការម៉ាក្រូដែលមិនអាចធ្វើឲ្យខូចបួសនៅក្នុងការតមអំណត់បួសនៅក្នុងខែរ៉ាម៉ាឌននិងក្នុងគោលបំណងចែករំលែកចំណីអាហារចំពោះអ្នកខ្វះខាតការបរិច្ចាគអាហារឬក៏សកាត់ហ្វីត្រាជាកាតព្វកិច្ចចំពោះមនុស្សគ្រប់រូបរួមទាំងចៅហ្វាយទាំងឈ្នួលបម្រើទាំងប្រុសទាំងស្រីទាំងធំទាំងតូចលើកលែងតែអ្នកសតិមិនគ្រប់ប៉ុណ្ណោះហើយការបរិច្ចាគនៅក្នុងប្រទេសកម្ពុជាចំនួន1កន្តាំងអង្ករដែលប្រហែលជិត3គីឡូក្រាមហើយមានអ្នកខ្លះគេបរិច្ចាគជាប្រាក់តែក្នុងសម័យព្រះករីមូហាម៉ាត់ស៊ុលឡឡោះអាឡៃហ៊ីវ៉ាសាឡាំនិងជំនន់សាវៈឬសាបាត់គាត់មិនបានបរិច្ចាគជាប្រាក់ទេក្នុងពេលដែលគេចាយប្រាក់ដែរនោះជាទំនៀមទម្លាប់ប្របីនៃអ្នកស្រុកមុនថ្ងៃរយ៉ាហ្វីត្រាមកដល់ចំនួន2ឬ3ថ្ងៃគេត្រៀមឬទិញសម្លៀកបំពាក់ថ្មីៗសម្រាប់ស្លៀកពាក់នៅថ្ងៃបុណ្យមកដល់មួយថ្ងៃមុនរយ៉ាគេត្រៀមសាច់និងសម្ភារៈដើម្បីធ្វើម្ហូបអាហារនំចំណីឆ្ងាញ់ឆ្ងាញ់រួចហើយគេបោះសម្អាតរៀបចំផ្ទះសម្បែងដើម្បីទទួលភ្ញៀវការងារដែលត្រូវធ្វើបន្ទាប់ពីស្រាយបួសល្ងាចរួចរាល់
ស្ត្រីស្ត្រីនៅផ្ទះធ្វើម្ហូបអាហារនំចំណីបណ្ដើរសុទ្ធធម៌បណ្ដើរលើកតម្កើងអល់ឡោះពោលគឺទឹកខ្ពៀរបណ្ដើររីឯបរោះបរោះវិញសុទ្ធធម៌លើកតម្កើងដល់អល់ឡោះជាម្ចាស់នៅឯព្រះវិហារដោយមានម្នាក់សោតនាំមុខនិងមួយក្រុមបន្តតាមក្រោយដាក់ខោសនៈសັບឬលាន់រំពងពេញភូមិពេលឮសំឡេងធម៌នេះម្ដងម្ដងអារម្មណ៍អ្នកភូមិដូចជាសប្បាយរីករាយរំភើបត្រេកអរជាមួយនឹងបុណ្យរយ៉ានេះអ្នកខ្លះប្រញាប់ប្រញាល់វល់អង្គរម្នាក់មួយកន្តាំងម្នាក់មួយកន្តាំងទៅបរិច្ចាគឲ្យអ្នកខ្វះខាតអ្នកក្រខ្សត់ចាស់ជរាក្មេងកំព្រាសិស្សស្រុកឆ្ងាយមកស្នាក់នៅរៀនសូត្រក្នុងភូមិជាដើមអ្នកខ្លះបរិច្ចាគបណ្ដាបណ្ដាតាំងពីថ្ងៃដំបូងនៃខែរមដានមកម្ល៉េះហើយអ្នកខ្លះរង់ចាំប្រលឹមឡើងមុនថ្ងៃបង្គំរាទៅបរិច្ចាគព្រោះជាពេលវេលាដែលប្រសើរជាងគេមានអ្នកខ្លះបរិច្ចាគវិត្រាស់ជាប្រាក់ដោយគិតទៅតាមតម្លៃអង្គរបើសិនជាមានអ្នកណាហើយភ្លេចបរិច្ចាគវិត្រាស់មុនថ្វាយបង្គំរាក៏គេនៅតែជាប់កាតព្វកិច្ចដដែលតែការបរិច្ចាគរបស់គេត្រូវបានចាត់ចូលទៅក្នុងកុសលផលបុណ្យជាអំណោយសិទ្ធិកោះវិញការសុទ្ធធម៌លើកដំកើងអល់ឡោះទឹកពីរបន្តធ្វើតាំងពីប្រលប់រហូតដល់ជប់ជ្រៅងងុយគេងរៀងៗខ្លួននិងបន្តធ្វើទៀតនៅពេលព្រឹកព្រលឹមនិងពេញមួយថ្ងៃរយ៉ាព្រឹកថ្ងៃរយ៉ាបន្ទាប់ពីហូបអាហារបន្តិចបន្តួចមនុស្សម្នាទាំងប្រុសទាំងស្រីទាំងធំនិងទាំងតូចសំដៅទៅទីកន្លែងថ្វាយបង្គំរយ៉ាភូមិខ្លះប្ររពក្នុងព្រះវិហារភូមិខ្លះប្ររពនៅទីវាលណាមួយបើសិនជាព្រះវិហារតូចពេកមិនអាចដាក់មនុស្សអស់ការថ្វាយបង្គំរយ៉ាអាចចាប់ផ្ដើមបន្ទាប់ពីព្រះអាទិត្យរះបាន15នាទីតែសម្រាប់រយ៉ាហ្វីត្រាស់នេះគេអាចនឹងពន្យាពេលដើម្បីទុកពេលវេលាឲ្យគេធ្វើការបរិច្ចាគបានយូរថ្វាយបង្គំរយ៉ាតែពីរឹកអាចប៉ុណ្ណោះបន្ទាប់មកត្រូវអង្គុយស្ដាប់ខុតបាសស្ដីពីគុណតម្លៃថ្ងៃរយ៉ានិងការរំលឹកដាស់តឿនមនុស្សឲ្យធ្វើអំពើល្អនិងជៀសវាងធ្វើអំពើអាក្រក់ជំរុញឲ្យធ្វើនៅរាល់កតាបកិច្ចដែលគេបានកំណត់ឲ្យប្រណិប័តនិងជៀសវាងនៅរាល់ប្រការដែលគេបានហាមឃាត់បន្ទាប់ពីថ្វាយបង្គំនិងស្ដាប់ខុតបាសចប់គេឃើញបងប្អូនសំណេះសំណាលសួរសុខទុក្ខគ្នាសំខមាតុមកអាប់អំពូនគ្នាទៅវិញទៅមកមកដល់ផ្ទះវិញបងប្អូនយើងដើរលេងសិរះពីផ្ទះមួយទៅផ្ទះមួយពីភូមិមួយទៅភូមិមួយដើម្បីសួរសុខទុក្ខគ្នាសំខមាតុគ្នាទៅវិញទៅមកជាមួយនឹងការពិសាអាហារនិងនំចំណីជុំគ្នាយ៉ាងសប្បាយរីករាយមានអ្នកខ្លះទៅមើលភ្នោឪពុកម្ដាយជីដូនជីតាឬសាច់ញាតិតែការមើលភ្នោដើមឡើយភិក្ខុរីមូហាម៉ាត់បានហាមឃាត់តែក្រោយមកគាត់អនុញ្ញាតឲ្យទៅមើលវិញដើម្បីជាការរំលឹកយើងអំពីបរលោកក៏ប៉ុន្តែយើងមិនគួរជ្រើសរើសយកតែថ្ងៃបុណ្យរយ៉ានេះឡើយថ្ងៃណាក៏អាចទៅមើលបានដែរជៀសវាងការយល់ច្រឡំថាជាថ្ងៃបុណ្យមើលភ្នោឬសិរះភ្នោដែលคล้ายទៅជាការបង្កើតថ្មីពីត្អាសនៅក្នុងសាសនាអ៊ីស្លាមពេលទៅមើលភ្នោគេហាមយើងអង្គុយលើភ្នោនិងបួងសួងសាឡាតចំពោះភ្នោជាដាច់ខាតគេគ្រាន់តែឲ្យយើងប្រើពាក្យសម្ដីបដិសន្ធារកិច្ចទៅចំពោះភ្នោតែប៉ុណ្ណោះនៅក្នុងថ្ងៃបុណ្យរយ៉ាហ្វីត្រាស់យើងសង្កេតឃើញមានប្រការអវិជ្ជមានមួយចំនួនដែលផ្ទុយឬហួសពីព្រំដែននៃច្បាប់និងវិន័យអ៊ីស្លាមបានអនុញ្ញាតហើយយើងគួរតែទប់ស្កាត់និងជៀសវាងដូចជា
ក្មេងប្រុសប្រុសបានលុយកាក់ច្រើនពីការធ្វើសរកោះរបស់មនុស្សចាស់នាំគ្នាយកទៅលេងល្បែងស៊ីសងមានជាអាតលេងគប់វងឈូសស្បែកជើងនិងល្បែងផ្សេងៗព្រមទាំងអំពើអបាយមុខនានាទី2យុវជនយុវនារីតបតែងខ្លួនខុសប្រពៃណីអ៊ីស្លាមនឹងឆ្លៀតឱកាសក្នុងពិធីបុណ្យនេះណាត់គ្នាដើរលេងតាមរមណីយដ្ឋានឬទីកន្លែងកំសាន្តនានាបង្កចលាចលហ្វីតណាស់នៅក្នុងសហគមន៍និងមានបងប្អូនខ្លះហ៊ានប្រព្រឹត្តរហូតដល់លើសលប់ប្រពៃណីទៀតផងបុណ្យរយ៉ាហ្វីតរ៉ាជាពិធីបុណ្យមួយដែលអាចឲ្យបងប្អូននិងមិត្តភ័ក្តិដែលបានចេញទៅបន្តការសិក្សាធ្វើការងារឬរកស៊ីនៅទីឆ្ងាយមកជួបជុំគ្នាសប្បាយរីករាយទៅតាមប្រពៃណីបងប្អូននៅតាមសហគមន៍ខ្មែរឥស្លាមនិងជាឱកាសផ្សារភ្ជាប់ទំនាក់ទំនងភាពជាបងប្អូននៅក្នុងសាសនាឥស្លាមទៀតផងអាស្រ័យហេតុនេះសូមបងប្អូនប្រារព្ធពិធីបុណ្យនេះទៅតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជានិងវិន័យសាសនាឥស្លាមដែលបានអនុញ្ញាតរួចហើយនឹងទប់ស្កាត់ជៀសវាងឲ្យខានតែបាននៅរាល់ប្រការដែលផ្ទុយឬហួសពីព្រំដែនដែលច្បាប់វិន័យអ៊ីស្លាមកំណត់